យជាម្ចាស់អចលនទ្រព្យនៅទីនេះហេតុផលច្រើនអាណៃជំរឿនដល់ត្រឹមត្រូវបំផុតចលនានាងនៅវគ្គកិច្ចសម្ភារយើងនឹងជួបជាមួយនឹងលោកសុំស៊ីថែនដែលគាត់គឺជាសហស្ថាបនិកនៃផលិតកម្ម KrewV's យើងនឹងជួបជាមួយគាត់ពាក់ព័ន្ធទៅនឹងប្រធានបទយុវជននិងការបង្កើតមុខរបរដោយខ្លួនឯងយើងទៅជួបជាមួយនឹងគាត់ទាំងអស់គ្នាចា៎ជំរាបសួរលោកថែនចា៎ជំរាបសួរសប្តាហ៍នេះមានញឹកជាមួយនឹងអាជីវកម្មក៏ដូចជាការងារទេចា៎បាទមកមានច្រើនព្រោះឥឡូវខ្ញុំមិនមែនមានមុខរបរតែមួយចា៎បាទក្រៅពីប្រធានក្រុមហ៊ុនបកប្រែឌីយ៉ាហើយមានការងារអ្វីច្រើនទៀតផ្សេងទៀតទេចា៎ក្រុមហ៊ុនបកប្រែឌីយ៉ាជាមុខជំនួញ Snow ដំបូងរបស់ខ្ញុំណាចា៎ហើយក្នុងឆ្នាំថ្មីនេះក៏ខ្ញុំបើកជំនួញថ្មីមួយទៀតដែលយើងហៅថាផលិតកម្ម KrewV's ជាផ្នែកខាងភាពយន្តយើងទទួលផលិតស្ពតពាណិជ្ជកម្មផ្សេងៗសម្រាប់ទទួលហើយនឹងធ្វើរឿងខ្លីៗនិងថតកម្មវិធីផ្សេងៗសម្រាប់បណ្ដាក្រុមហ៊ុនចា៎ហើយក្រៅពីនេះក៏ខ្ញុំមានចូលរួមសកម្មភាពជាយុវជនឬមួយក៏សង្គមផ្សេងៗដូចជាក្រុមកូនខ្មែរកូនខ្មែរដែលយើងធ្វើការភាគច្រើនទៅលើវិស័យភាពយន្តខ្ញុំប្រឡូកបាន5ឆ្នាំហើយហើយនឹងមួយទៀតគឺខ្ញុំជាសមាជិករបស់ការហៅសមាគមមួយសភាយុវពាណិជ្ជករកម្ពុជាហៅកាត់ថា JCI ហ្នឹងចា៎ក៏ខ្ញុំបានចូលរួម4ឆ្នាំមកហើយដែរចា៎ចា៎លោកស៊ីថែនយើងខ្ញុំសង្កេតឃើញថាសម្រាប់និស្សិតរបស់យើងបច្ចុប្បន្ននេះពេលដែលគាត់បញ្ចប់ការសិក្សារបស់គាត់ថ្នាក់បរិញ្ញាបត្រហើយពីច្រើនគឺគាត់ស្វែងរកការងារធ្វើហើយខ្លះមួយចំនួននេះក៏រកបានទៅមួយចំនួនទៀតក៏រកបានដោយសារតែទីផ្សារការងារវាចង្អៀតនិងមិនសមទៅតាមចិត្តដែលគាត់ចង់បានបាទហើយនេះខ្ញុំឆ្លងថាហេតុអីក៏ពេលដែលលោករៀនចប់លោកមិនស្វែងរកការងារធ្វើនៅតាមបណ្ដាក្រុមហ៊ុនស្ថាប័ននេះបែរជាបង្កើតមុខរបរដោយខ្លួនឯងជាក្រុមហ៊ុនបកប្រែអញ្ចឹងចា៎បាទអរគុណសំណួរនេះគឺសំណួរល្អចា៎ព្រោះតាមពិតយុវជនឬមួយក៏និស្សិតផ្សេងៗគឺយ៉ាងពីដើមទីមកគឺយើងទទួលការអប់រំមួយយ៉ាងឬក៏ការណែនាំមួយយ៉ាងគឺរៀនចប់គឺរកការងារទៅបាទតាមពិតក៏ខ្ញុំដើរកន្លងនឹងមួយរយៈដែរដូចថាចូល2ឆ្នាំដែរណាខ្ញុំធ្វើជាគ្រូបង្រៀនភាសាបារាំងហើយក្រោយមកខ្ញុំធ្វើផ្នែកតំណែងនៅខាងសិប្បករអង្គរអញ្ចឹងទៅដល់ឆ្នាំ2006បានខ្ញុំធ្វើការផ្លាស់ប្ដូរមួយធំហ្មងខ្ញុំគិតថាវាជារបត់ជីវិតរបស់ខ្ញុំគឺខ្ញុំលែងចង់ធ្វើការឲ្យគេចា៎និស្សិតផ្សេងៗគាត់ធ្វើការឲ្យគេក៏អត់ខ້ອຍដែរដោយសារអីវាជាផ្លូវដែលធានានូវសុវត្ថិភាពសម្រាប់លុយកាក់របស់គាត់តែសម្រាប់អ្នករស់ស៊ីគឺយើងគិតម្យ៉ាងសេរីភាពនឹងពេលវេលាហើយនឹងលុយកាក់ហើយសម្រាប់ការបង្កើតមុខរបរខ្លួនឯងហ្នឹងវាមានផលវិបាកយ៉ាងម៉េចខ្លះទៅហើយក៏វាមានផលជាចំណុចល្អយ៉ាងម៉េចខ្លះដែរទៅចា៎មូលហេតុធំគឺយើងអាចទទួលបានសេរីភាពពេលវេលាហើយនឹងលុយកាក់ចា៎បានន័យថាកាលណាយើងជាម្ចាស់មុខជំនួយខ្លួនឯងយើងសម្រេចចិត្តដោយខ្លួនឯងហើយយើងកំណត់ពេលវេលាធ្វើការហើយនឹងប្រាក់ចំណូលដោយខ្លួនឯងទៅតាមការខំប្រឹងរបស់យើងមួយទៀតខ្ញុំគិតថាយើងក៏អាចជួយបង្កើតការងារទៅដល់អ្នកផ្សេងក៏ដូចជាយុវជនផ្សេងទៀតហើយទន្ទឹមនឹងការបង្កើតការងារយើងក៏ទទួលបានផលចំណេញខ្លះៗពីហ្នឹងទៅអញ្ចឹងបើយើងគិតតែពីគេហៅថាធ្វើការសុទ្ធសាធវាចង់និយាយថាពេលខ្លះខ្មែរđangងាប់កន្លះហ្នឹងហើយដែលបើសិនយើងរកស៊ីយើងចេះរកគំនិតធ្វើយ៉ាងម៉េចឲ្យអាជីវកម្មយើងលូតលាស់ហើយរកប្រាក់ចំណេញឲ្យបានច្រើនចាចំណុចពិបាកវិញទៅចាមិញហ្នឹងគឺចំណុចល្អចាចំណុចពិបាកគឺទី1ខ្ញុំតាក់ទងនឹងការរកអតិថិជនព្រោះអីអតិថិជនយើងដឹងស្រាប់ហើយទាំងទីផ្សារបកប្រែទាំងទីផ្សារផលិតកម្មភាពយន្តហ្នឹងគឺគេហៅថាវាមិនមែនថ្មីទេមានគេនៅក្នុងឧស្សាហកម្មហ្នឹងហើយអីអញ្ចឹងគឺខាងខ្ញុំត្រូវតែធ្វើយ៉ាងម៉េចឲ្យអតិថិជនគាត់ទុកចិត្តហើយទទួលស្គាល់អ្វីដែរថ្មីដែលពួកខ្ញុំមានអញ្ចឹងណាអាហ្នឹងទី1ទី2គឺតាក់ទងនឹងគេហៅថាដៃគូសម្រាប់បកប្រែខ្ញុំធ្លាប់មានដៃគូក្រោយមកខ្ញុំធ្វើខ្លួនឯងបើយើងមានដៃគូតើតើគាត់ជាអ្នកដែលបំពេញនៅចំណុចខ្វះខាតរបស់យើងយើងអត់ចាំបាច់ខ្លាំងដូចគ្នាទេដូចបើសិនជាសម្រាប់ខាងផលិតកម្មរបស់ខ្ញុំ KrewV's នេះគឺដៃគូខ្ញុំម្នាក់សមត្ថភាពគាត់ខ្លាំងខាងថតខាងផលិតទៅអញ្ចឹងទៅម្នាក់គាត់ខ្លាំងខាង marketing អ្នកក្នុងសាធារណៈឬក៏ស្អីផ្សេងទៀតតើតើនឹងកំណត់ច្នៃប្រឌិតអីចឹងដែរការរកដៃគូដែលត្រូវគឺវាជាការលំបាកពេលខ្លះយើងចំណាយពេលច្រើនដើម្បីអាចចាប់ដៃគូជាមួយគាត់បានឬជ្រើសគាត់ហើយពេលខ្លះបើសិនជាយើងធ្វើមួយគ្នាអត់ត្រូវ
có bị bạ đè hay chẳng nói lòng bạ tích bấy cứ cú một cuộc bật chèn phần tay vi chỉ bao lòng bạ tay có vi chỉ đứng thọt mà đà đây để cà rô xí tới tầm mình cà cuộc bật chèn chắc mà nó tha cái là cú một cuộc bật chèn mình cà này chán ở ca không ca rồi dùng nấu có bị bạ đè mà chà hay bẹ bon từ ca tiêm luôn nên sầm rạp ca bằng ca nơi chi và ca muối chừng muối nó dương cô ta miên ca tiêm luônอย่าง mấy tháng tới hay nè tiêm bằng ca chừng muối nước miên đây tha đôi chỉ lô chứ cô ta miên lại khả năng sầm bạchอย่าง mấy tháng tới chà ca bằng ca là chi và cắm ai tha xua các bạn bà bạ các bạn bà đây nhóm tha xua cứ toàn tha bởi dương mình cầm nứt dương thực bà này cứ xây tranh pi cầm nứt dương tầng o hay nó phải để dương mình cầm nứtตัวแต่យើងរកក្រុមឬក៏ដៃគូដែលគ្រប់គ្រងគំនិតរបស់យើងថាអូទៅហៅថាខ្ញុំឥឡូវអាថ្មីនេះខ្ញុំហ្នឹងគឺផលិតកម្ម KrewV's ហ្នឹងគឺខាងភាពយន្តអញ្ចឹងខ្ញុំដឹងថាសមាជិកចែកទេខ្ញុំអត់មានទេហើយខ្ញុំក៏ត្រូវការជំនួយផ្នែកស្មារតីដូចជាផ្នែក marketing ឬមួយក៏នងសាធារណៈផ្សេងៗអញ្ចឹងណាអញ្ចឹងក៏ខ្ញុំគាត់ថាគួរតែមានដៃគូណាដែលអាចបំពេញការខ្វះខាតហ្នឹងបានជួនកាលយើងមានគំនិតយើងមានដៃគូតែយើងចិត្តនិយាយជួបគ្នានៅកាហ្វេឬមួយឆាតគ្នាច្រឡំល្អធ្វើចេះតែប៉ុន្តែយើងអត់ធ្វើអីសោះក៏កើតដែរចាសម្រាប់ខ្ញុំកាលថាខ្ញុំផ្ដោតលើសកម្មភាពជាធំអ្វីដែលយើងធ្វើហ្នឹងមិនចាំបាច់តែមានលុយទេលុយវាជារឿងមួយផ្សេងទៀតដែលយើងអាចរកពីប្រភពថាខ្លួនឯងក៏បានឬមួយក៏អាចយកពីអ្នកដទៃក៏បានដែរតែក៏វាពិបាកដែរពិបាកត្រង់ថាយើងថាតែយើងអាចធ្វើឲ្យគេទុកចិត្តក្នុងការឲ្យលុយយើងអត់ហ្នឹងជារឿងមួយផ្សេងទៀតតែតើនឹងគេឈ្មោះរបស់យើងគេឈ្មោះយើងល្អគឺគេមិនខ្លាចនឹងឲ្យយើងបាទហើយវិនិយោគជាមួយយើងបាទហ្នឹងហើយសម្រាប់បទពិសោធន៍គឺទាំងជាអ្នកជំនួញក៏មានធ្លាប់ធ្វើការក៏ធ្លាប់បាទមានជួបនៅការបរាជ័យឬក៏ការជោគជ័យយ៉ាងម៉េចខ្លះទៅចាការបរាជ័យគឺវាចេះតែមានហ្នឹងដូចថាជួនកាលយើងពិបាកបច្ចេកទេសទីផ្សារចាដែលមានស្រាប់អញ្ចឹងគឺយុទ្ធសាស្ត្រយើងតើតាប្លែកឬមួយក៏សេវាយើងល្អបានយើងអាចតាក់ទាញអតិថិជនមួយនឹងបាននៅយូរជាមួយយើងចាការបរាជ័យផ្សេងទៀតវាមិនជាមានន័យច្រើនទេវាក្រៅពីថាជួនកាលចំណូលដែលយើងរកបានយើងពិបាកកំណត់ទុកជួនកាលយើងខំរកតែអតិថិជនគឺពេលខ្លះដូចជាកុំក្មេងអញ្ចឹងគាត់អ្នកខ្លះស្រួលទៅអ្នកខ្លះងើទៅអ្នកខ្លះបោកពេលបោកកាឡាអញ្ចឹងទៅអ្នកខ្លះត្អូញតែអញ្ចឹងទៅអញ្ចឹងវាធ្វើឲ្យសាច់ប្រាក់ដែលយើងត្រូវបានខែហ្នឹងវាអត់ថេបើសិនជាយើងអត់អាចចេះបង្វិលលំហូរសាច់ប្រាក់ហ្នឹងបានទេគឺវិស័យហ្នឹងអាចដួលហ្មងចំណុចជោគជ័យខ្ញុំគិតថាវាមានច្រើនដែរត្រង់ថាខ្ញុំចាប់ដើម business ដំបូងមិនមែនបកប្រែហ្នឹងហើយក៏មិនមែនភាពយន្តដែរចាខ្ញុំធ្វើខាងបណ្ដុះបណ្ដាលជាមួយគ្រូសហបុរីរបស់ខ្ញុំណាចាអញ្ចឹងនៅពេលដែលយើងបណ្ដុះបណ្ដាលយើងជួបមនុស្សច្រើនគាត់ស្គាល់យើងស្គាល់ចរិតយើងស្គាល់គេហៅថាបុគ្គលិកលក្ខណៈយើងអញ្ចឹងទៅពេលយើងបែកទៅធ្វើ business ដែលយើងធ្វើហ្នឹងក៏គេនៅតាមយើងគេសួរនាំទៅថាបើកអប្រែអញ្ចឹងឥឡូវខ្ញុំមានឯកសារបកអញ្ចឹងគាត់រុញមកឥឡូវនេះដែលខ្ញុំមាន business មកខ្ញុំគ្រាន់តែប្រាប់គាត់មួយម៉ាត់ទៅគាត់ថាហ្នឹងហើយមិនមានការងារគាត់ផ្ដល់ឲ្យដែរចាអាហ្នឹងគឺខ្ញុំគិតថាចំណុចដែលជោគជ័យខ្លាំងសម្រាប់ខ្ញុំផ្ទាល់ហ្នឹងគឺកេរ្តិ៍ឈ្មោះហើយនឹងការទុកចិត្តពីបណ្ដាញសង្គមរបស់ពួកខ្ញុំហ្នឹងហើយចំណុចមួយទៀតពេលដែលយើងធ្វើការប្រកបរកស៊ីមួយគេទៅឃើញថាយើងផ្ដល់លទ្ធផលឲ្យគេទាន់ពេលវេលាហើយសេវាកម្មក៏សមរម្យហើយទូក៏ត្រូវចាអាភាពទូក៏ត្រូវហ្នឹងក៏ជាផ្នែកមួយឬក៏ជាកលឹងមួយនៃការជោគជ័យដែរបានន័យថាបើយើងធ្វើឲ្យគេអត់ល្អយើងត្រូវហ៊ានសងគេមិនចាំតែយើងយកលុយគេហើយយកប្រកែកមួយគេថាអាហ្នឹងអត់ល្អគេធ្វើតែអញ្ចឹងណាយើងអត់ទេបើយើងឃើញថាអាហ្នឹងជាកំហុសរបស់យើងត្រូវហ៊ានសងលុយទៅគេវិញតែបើយើងគិតថាវាមិនមែនរឿងយើងទេយើងក៏គួរហ៊ានប្រកែកដែរបានន័យថាសម័យនេះមិនមែនគ្រប់អតិថិជនគឺជាស្ដេចគេចាបើមិនយើងហ៊ានគ្រប់អតិថិជនគឺស្ដេចគេយើងឲ្យអតិថិជនស្ពាក់លុយយើងរហូតឡងចុងហើយចាសម្រាប់ជាចុងក្រោយមានសារអ្វីខ្លះទៅផ្ដាំផ្ញើទៅដល់យុវជនមួយចំនួនដែលគាត់មានគំនិតចង់បង្កើតនៅជំនួយដោយខ្លួនឯងចាបាទសារផ្ដាំផ្ញើរបស់ខ្ញុំគឺវាតកតងនឹងចំណុចដែលខ្ញុំនិយាយពីការបង្កើតចំណុចឯខ្លះដែលត្រូវការបង្កើតជំនួយដំបូងហ្នឹងចា
nhom còn là thà lấy thực chất quạt ai khi em rồi cầm nứt mấy để ai bằng cái chụp lại trong đánh bàn anh ấy tìm mũi hay tìm pí vì ai chui vào đó càng nghĩ từ đó mất phẹ dương các bạn em bài trong bạch đó cùng chia từng mũi về thông về dương hai khi mà thơ tới quạt rồi quạt mình tục chất nông ca thay chỉ đầy cùi ứng thay chỉ bốc lực như này tí bấy cô đi chơi cùng nứt chơi đầm nọ sai nông sừng cùng tí bốn nhông lấy thực chất quạt ở chắc bay chạy rồi viện sẽ thấy phép với giờ bạn tập phép bà sân chỉ quạt ai đầm lại sẽ thấy phép cua tái bị cha nà gà rồi gì thế tu bây giờ bị miếng cà và thoại tính mét bàn tái chẳng hay nó có ban chỉ mê riết hay ngày khối dừng ai prong chân cà bàn lò như muốn ta bữa ai đầm lại lên sẽ bạn tập phép ở bành hà đấy chẳng thấy ca được kia để ai thế bà lo khai bạc lối chẳng thấy chà ông có lúc xịt hai là ban trong này về vì phía xa chúng mình trong vẽ quan tên cà bằng cát là chỉ phải cầm có chùm núi môi để luôn anh xâm nhập dù chân như này về bài chụp bàn này đưa ra tại dù chân mà chùm núi nó cứ quạt về để bên chọc càng sắc sáng hay ở nâng thang ro càng nghĩ thôi tên chắc bớt sân chỉ tụi ban cầm nứt khác nào pilot đó thì ai miên cầm nứt này để được luôn anh hay xâm nhập về đây nên trong cả sông mà con sông cột tiếp không này